នារីម្នាក់ត្រូវសង្សារនឹងមិត្តប្រុសរបស់សង្សារ11នាក់ទៀតរំលោភរហូតដល់ស្លាប់រឿងដ៏សាហាវមួយកំពុងទូកែចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះអ្នកតាមដានសង្គម Twitter នារីម្នាក់មានឈ្មោះថាគ្រីស្ទីនដាសេរ៉ាមានអាយុ28ឆ្នាំជាអ្នកបម្រើការតាមយន្តហោះនៃប្រទេសហ្វីលីពីនហើយនារីម្នាក់នោះត្រូវបានគេរកឃើញថាស្លាប់នៅបន្ទប់សន្តិការចុងគេនៃ NYE នាងត្រូវបានគេរកឃើញថាមានស្នាមជាប់នៅលើដៃនិងជើងរបស់នាងស្ទើរគ្រប់កន្លែងហើយប៉ូលីសនឹងខាងធ្វើកោសលវិច័យបានពិនិត្យនិងសន្និដ្ឋានថា នាងប្រហែលជាត្រូវបានមិត្តភក្តិនិងសង្សាររបស់នាងទាំង11នាក់ធ្វើបាបរាងកាយរួចរំលោភនាងរហូតដល់ស្លាប់ដោយសារតែការជប់លៀងឆ្លងឆ្នាំជាមួយសង្សារនិងមិត្តប្រុសរបស់សង្សារខ្លួនបើតាមការសន្និដ្ឋាននាងប្រហែលជាទុកចិត្តមិត្តភក្តិនិងសង្សារពេកទៅខ្លាចជាបែបនេះរឿងនេះកំពុងផ្ទុះពេញបណ្ដាញ Twitter ហើយត្រូវបានមហាជនទូទាំងពិភពលោកកំពុងធ្វើការទាមទាររកយុត្តិធម៌ជូននាងផងដែររឿងមួយនេះសូមស្រីស្រីទាំងអស់គ្នាប្រុងប្រយ័ត្នហើយមិនត្រូវទុកចិត្តអ្នកណាពេកទេ